នៅពេលនេះសោមស្វាកុមប្រិមិតជួបជាមួយអ្នកស្រីដេលិនសេឡាមួយភ្លែតសិននាំមកនៅព្រះបន្ទូលលើកទៅចិត្តគ្ឡីដែលឆ្លោះបញ្ចាំងពីប្រហរតីស្រឡាញ់និងកាថារសាដែលមកពីព្រះអង្គប្រែសម្រួលសំឡេងជាភាសាខ្មែរដោយអ្នកនាងដួងម៉ាណាសោមស្វាកុមប្រិមិតមកកាន់នីតិពាកលើកទឹកចិត្តក្រោមប្រធានបតពេលអ្នកប្រជុំនឹងការរើទៅកន្លែងថ្មីមនុស្សមួយចំនួនដោះស្រាយយ៉ាងល្អជាមួយនឹងការផ្លាស់ប្ដូរ ហើយអ្នកខ្លះទៀតមានការលំបាកនឹងការប្រឈមសម្រាប់អ្នកខ្លះការរើទៅកន្លែងថ្មីគឺជារឿងមួយដ៏គួរឲ្យរំភើបហើយគេចង់ឃើញមកចដ្ឋានថ្មីដែលគេស្ថិតនៅទីកន្លែងនោះសម្រាប់អ្នកផ្សេងទៀតការរើទៅកន្លែងថ្មីគឺជារឿងមួយដ៏គួរឲ្យខ្លាចដោយសារតែពួកគេមិនទាន់បានស្គាល់មនុស្សនិងមកចដ្ឋាននៅជុំវិញនៅឡើយនៅពេលដែលខ្ញុំរកមើលខកកំពី នៅក្នុងព្រះកំពីអំពីប្រធានប័តនេះខ្ញុំបានភញផ្អល់ចំពោះព្រះបន្ទੂសញ្ញាដ៏ច្រើនអំពីការកំសានចិត្តនិងការលើកទឹកចិត្តដល់មនុស្សដែលត្រូវរើទៅកន្លែងថ្មីឧទាហរណ៍ពេលដែលលោកយូស្វេរៀបនឹងដឹកនាំសាសអ៊ីស្រាអែលចូលទៅក្នុងទឹកដីសញ្ញានោះព្រះជាម្ចាស់មានព្រះបន្ទូថាតើយើងមិនបានបង្កប់អ្នកទេឬចូលមានកម្លាំងនិងចិត្តក្លាហានចុះ គុំខ្លាចក៏គុំស្រយុទ្ធចិត្តឡើយតបិតព្រះយេហូវ៉ាជាព្រះរបស់អ្នកគង់នៅជាមួយអ្នកគ្រប់ទីកន្លែងដែលអ្នកទៅយូស្វេចំពុក1ខ9នៅក្នុងការគម្ពីរអេសាយព្រះជាម្ចាស់លើកទឹកចិត្តប្រជារាជរបស់ទ្រង់ថាតបិតយើងនេះគឺជាយេហូវ៉ាព្រះនៃអ្នកយើងនឹងកាន់ដៃស្ដាំអ្នកដល់ប៉ុលនឹងអ្នកថាគុំអោយភ័យខ្លាចឡើយយើងនឹងជួយអ្នក ខ្សាច់ពណ៌ចម្ពុះ41ខល13ព្រៃមិត្តអ្នកស្ដាប់ជាទីមេត្រីបើអ្នកកំពុងតែប្រឈមនឹងការរើទៅកាន់កលိုင်းថ្មីតែធ្វើឲ្យអ្នកមានអារម្មណ៍ថប់ប្រួយបារម្ភសូមចងចាំថាអ្នកមិនកំពុងធ្វើការផ្លាស់ប្ដូរនេះតែម្នាក់ឯងឡើយព្រះជាម្ចាស់ត្រង់កងនៅជាមួយអ្នកគ្រប់ជំនヒនដែលអ្នកដើរ នៅពេលដែលលោកមូសេស្ថិតនៅឯភ្នំស៊ីណ <ska du> ៃក <ra> ្ន <rhyme> <tomhalf> ុងវិរៈហស្ថានជាមួយនឹងមនុស្សមួយក្រុមធំដែលគាត់កំពុងតែដឹកនាំទៅកាន់ទឹកដីថ្មីគាត់បានខ្វល់ខ្វាយអំពីរឿងជាច្រើនព្រះបានមានបន្ទូលធានាដល់គាត់ថាវັດមានរបស់យើងនឹងទៅជាមួយអ្នកហើយយើងនឹងឲ្យអ្នកបានសម្រាកលោកមូសេទូលព្រះអង្គថា ព្រះស័ន្នបាប្រវត្តិមានរបស់ព្រះអង្គមិនយាងទៅជាមួយទេសូមគំនោមយើងខ្ញុំឡើងជិញពីទីនេះឡើយទីខមណាងចម្ពោះ33ខ14ដល់ខ15អ្នកមិនចាំបាច់រើទៅកាន់កន្លែងថ្មីដោយគ្មានព្រះជាម្ចាស់នោះឡើយគ្មានការរើទៅកាន់ទីកន្លែងថ្មីណាមួយដែលពិបាកពេកសម្រាប់ព្រះជាម្ចាស់ឡើយត្បិតអ្នកនិពន្ធកុនគម្ពីទំនឹកដំណើងបានសរសេរថា ព្រះសិនបាតុបង្គំពះស្លាផោះទៅទិសព្រះអាទិត្យរះហើយទៅរសនៅឯទីបំផុតនៃសមុទ្រក៏កងតែព្រះហោះរបស់ព្រះអង្គនឹងនាំទូលបង្គំនៅទីនោះហើយព្រះហោះស្ដាមរបស់ព្រះអង្គនឹងកដាប់ទូលបង្គំជាប់ទំនុកដង្កាងចំពុះ139ខ9ដល់ខ10នេះពិតជាសេចក្តីធានាដល់អាចារ្យណាស់ព្រះដែរប្រទៀនឲ្យអ្នកមានអារម្មណ៍កក់ក្ដៅនៅកលែងដែលអ្នកស្ថិតនៅបច្ចុប្បន្ន ត្រង់កនឹងកងនៅជាមួយអ្នកនៅកន្លែងថ្មីដែលអ្នករើទៅផងដែរសូមចាំមើចុះអំបាញ់មិញលោកអ្នកទើបទៅបានស្ដាប់ព្រះបន្ទូលលើកទៅចិត្តគ្ឡីតាមរយៈអ្នកស្រីដេលិនសេឡាសម្រួលសំឡេងជាប្រសាខ្មែរដោយអ្នកនាងដួងម៉ាណាសម្រាប់ពលរដ្ឋមន្តថែមឬចង់ស្វែងរកធនធានផ្សេងទៀតសូមចូលទៅកាន់គេហទំព័រ www www.guidelines.org បើមានចំណាប់អារម្មណ៍យ៉ាងណាចំពោះកម្មវិធីនេះសូមគ្រាន់តែផ្ញើអ៊ីមែលទៅកាន់ info@guidelines.org សូមអគុណសូមព្រះប្រទីនពោ